ហំបាញ់ញ៉ាញ់លោកកំងសំបាននិយាយថាគាត់ជាសាក់សៃរស់នៃកាដែលប្រជាជនបានទទួលផលប្រយោជន៍ពីការអភិវឌ្ឍនៅកម្ពុជាតាំងពីឆ្នាំ91មកខ្ញុំចាំអញ្ជើញឯកឧត្តមជិះយន្តហោះទៅជាមួយខ្ញុំព្រោះថ្ងៃទី4នេះខ្ញុំនឹងចូលទៅអានសន្ទរកថានៅនឹងទីស្នាក់ការសិទ្ធិមនុស្សរបស់អង្គការសហវិជាជីវៈតែម្ដងដើម្បីបង្ហាញអំពីវឌ្ឍនភាពនៃដំណើរការសិទ្ធិមនុស្សរបស់កម្ពុជាវាយ៉ាងម៉េចសិទ្ធិមនុស្សមិនមែននៅក្រោមក្របខ្លោមទេណាសិទ្ធិមនុស្សមិនបាននៅក្នុងសង្គ្រាមទេណាសិទ្ធិមនុស្សមិនបាននៅក្រោមការសម្លាប់រៀងរាល់ថ្ងៃឥឡូវបើនិយាយពីវឌ្ឍនភាពចង់និយាយពីវឌ្ឍនភាពសូមប្រលែងមើលទៅ40ឆ្នាំមុនតើវាយ៉ាងម៉េចហើយ40ឆ្នាំក្រោយតើវាយ៉ាងម៉េចយើងត្រូវនិយាយគ្នាឲ្យច្បាស់លើរឿងនេះលើរឿងនេះហើយក៏ត្រូវពិនិត្យប្រទេសដែល40ឆ្នាំមុនវាល្អឥឡូវវាមិនល្អតើវាយ៉ាងម៉េចប្រៀបធៀបអញ្ចឹងបានវាត្រូវយើងប្រៀបធៀបអញ្ចឹងបានវាត្រូវបើយកបើមើលដើមឈើម្ដងវាយតម្លៃសភាពការមិនត្រូវទេមិនត្រូវទេឥឡូវយើងពិនិត្យមើលប្រទេសដែលមានវឌ្ឍនភាពផ្នែកសិទ្ធិមនុស្សនិងប្រជាធិបតេយ្យកាលពី40ឆ្នាំមុនមានអ្វីកើតឡើងនៅក្នុងប្រទេសទាំងនោះទៅហើយមកដល់ពេលនេះបានតែគេថាជាដំណើរថយក្រោយមួយលើបញ្ហាការគោរពសិទ្ធិមនុស្សរាប់ទាំងបញ្ហាជួនវាខ្លួនរាប់ទាំងជួនវាខ្លួននៅអឺរ៉ុបខ្លួនឯងតែម្ដងប៉ុន្តែកម្ពុជាកាលពីជាង40ឆ្នាំមុនស្លាប់រាល់ថ្ងៃហើយបន្តទៅសង្គ្រាមនៅបន្តក៏មានមនុស្សស្លាប់តទៅទៀតតែជាបន្តយើងបានឈានឡើងក្នុងជំហានដ៏ក្លាហានមួយការរស់រៀនមានជីវិតរបស់យើងឡើងវិញយើងបានឃើញបច្ចៈនឹងភ្នែកសិទ្ធិមនុស្សត្រូវចាប់ផ្ដើមពីសិទ្ធិរស់រៀនមានជីវិតមិនមែនចាប់ផ្ដើមពីទៅអត្ថកថាទេបើវាងាប់ទៅហើយតើវាទៅកថាធ្វើយ៉ាងម៉េចយើងហ៊ាននិយាយគ្នាយ៉ាងច្បាស់ដូច្នេះហើយបានជាកម្ពុជាមិនព្រមអោនក្បាលជាមួយនឹងការបន្ទានប្រាយរបស់អ្នកដទៃព្រោះកលែងខ្លះសម្រាប់មនុស្សដោយក្របបែកក្របផ្លោមបាញ់ពីលើយន្តហោះមួយថ្ងៃមួយថ្ងៃងាប់អស់ប៉ុន្មានតែគេមានដែរគោរពសិទ្ធិមនុស្សស្គាល់សិទ្ធិមនុស្សទេឥឡូវយើងបានរស់រៀនតាំងពីប្រជាជន5លាននាក់ឡើងដល់ប្រជាជន6.5លាននាក់